សុំជម្រាបសួរដល់លោកអ្នកសាជាថ្មីម្ដងទៀតសម្រាប់ថ្ងៃនេះខ្ញុំមានបទចម្រៀងមួយដកស្រង់ចេញពីសៀវភៅលោកគ្រូសាមរទ្ធីវល់2បាទជាបទចម្រៀងព្រមធ្វើដើមមិនធ្វើទេចុងបាទចង្វាក់សារ៉ាវ៉ាន់បាទជាបទចម្រៀងឆ្លើយឆ្លងអញ្ចឹងខ្ញុំសូមបង្ហាត់បង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការលេងអក្សរភ្លេងជាមួយនឹងតាមរយៈជំនាញថ្នាក់អកដងចឹងនៅក្នុងបទចម្រៀងរបស់យើងគឺតុងសល់ major ចូលលោកអ្នកបងប្អូននឹងឃើញ melody របស់យើងតុងសល់ major អញ្ចឹងនៅក្នុងតុងសល់ major នៅក្នុងបទចម្រៀងនេះលោកអ្នកបងប្អូននឹងឃើញអាគ័រដូចជាអាគ័រ mi minor បាទតោះមកយើងចូលអាគ័រ la minor បាទនេះ la minor លោកអ្នកបងប្អូនឃើញម្រាមដៃបាទ mi minor បាទបទចម្រៀងនេះអាគ័រដូចជាមានតែ2 3អាគ័រទេដូចជា mi minor la minor ហើយចូលអាគ័រ sol បាទត្រឹមតែ3អាគ័រប៉ុណ្ណោះលោកអ្នកបងប្អូនអាចលេងបទចម្រៀងនេះបានព្រមធ្វើដើមមិនធ្វើទេចុងបាទអញ្ចឹង mi minor la minor mi minor la minor mi minor la minor sol major បាទអញ្ចឹងនៅក្នុងមេរៀននេះលោកអ្នកបងប្អូនយល់ពីសញ្ញានេះចឹងមានថានៅក្នុងមេរៀនដែលខ្ញុំបានបង្ហាញលោកអ្នកបងប្អូននៅក្នុងជាសភៅមេរៀនថ្នាក់អកដងលោកអ្នកនឹងឃើញប្រភេទណោតលោកអ្នកបងប្អូនត្រូវលេងហើយជាមួយនឹងសញ្ញានេះសញ្ញាភ្ជាប់នេះលោកអ្នកបងប្អូនឃើញហើយនៅក្នុងមេរៀនទី4អីចឹងទៅបាទមេរៀនទី5លោកអ្នកនឹងឃើញមេរៀនសញ្ញាភ្ជាប់នេះតើគេលេងយ៉ាងម៉េចបន្ទាប់មកលោកអ្នកបងប្អូននឹងយល់ពីសញ្ញា repeat home ចឹងយើងលេងពីដើមមកដល់ត្រឹមនេះយើងត្រឡប់ទៅវិញហើយយើងចូលផ្ទះទី2យើងបាទបទចម្រៀងនេះយើងលេងពី3ចប់ប៉ុន្តែអ្វីដែលយើងសរសេរនេះវាហាក់បីដូចជាស្រួលលោកអ្នកបងប្អូនយល់ងាយស្រួលបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតក្នុងការលេងជាមួយនឹងចង្វាក់ metronome អញ្ចឹងលោកអ្នកបងប្អូននឹងឃើញ melody ប៉ុន្តែដោយសារបទចម្រៀងនេះអត់មាន intro ទេបាទអញ្ចឹងយើងងាយស្រួលជាមួយគ្នា1 2 3 4អា2 3 4អា1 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 2 3 4อา2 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 3
Mùi pì bay bồn ạ Pì bay rùn ạ Bà repeat Pì bay bồn ạ Pì bay bồn ạ ạ Chẳng này chiaរបៀបលោកអ្នកបងប្អូនយល់ពីដើរជាមួយនឹងមេឡូឌីបាទអញ្ចឹងសម្រាប់ដៃឆ្វេងវិញគឺយើងទៅជាមួយគ្នាបាទ1 2 3 4 1 2 3 4 1 2 3 4 ខ្ញុំយឺតតារ៉េរ៉ារ៉េរ៉ារ៉ាតានតានរ៉ាតារ៉េណារ៉េណាណេណាណាមីមីណា1ទេណារ៉ារ៉េរ៉ា1 2 3 4 1បាទធ្លាក់អក្សររាល់ចំចង្វាក់ទី1បាទទីណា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 រ៉ារ៉ារ៉ាណាណេណាណា1ចុះបាទចូលឡាមីនឺបាទគ្រាន់ត្រឡប់ដល់កដៃបាទសល់ដល់អ្នកបងប្អូនបាទអញ្ចឹងនេះគាត់ថាជារបៀបក្នុងការតម្លាក់អក្សររាល់ចំចង្វាក់ទី1បាទអញ្ចឹងសូមការអនុញ្ញាតទៅជាមួយនឹងដៃឆ្វេងដៃស្ដាំ1 2 3 4អ2 3 4អ2 3 4អ
3 4อ่ะស្ងាត់អញ្ចឹងនេះជារបៀបងាយស្រួលសម្រាប់អ្នកបងប្អូនដែលចង់រៀនលេងបទចម្រៀងព្រមធ្វើដើមតែមិនព្រមធ្វើចប់បទចម្រៀងនេះឬក៏លោកអ្នកបងប្អូនខ្លះដែលគាត់មិនទាន់យល់ពីរបៀបនៃការមើលនិងការអានអក្សរភ្លេងអញ្ចឹងលោកអ្នកបងប្អូនអាចលេងទៅតាមរបៀបមួយទៀតគឺយើងទៅតាមក្រាប្រូចម្រៀងរបស់យើងអក្សរាវិរុទ្ធអញ្ចឹងលោកអ្នកបងប្អូនធ្លាក់អក្សរឲ្យចំបទហ្នឹងមកមែនទេអីយ៉ាបាទបទចម្រៀងសូមអធិស្ឋានអេយ៉ាទូអូនអ៊ំឆ្លងបាទណែអញ្ចឹងមេដងឆ្លងចាទូងបងអញ្ចឹងពាក្យដល់លោកអ្នកបងប្អូនទម្លាក់អក្សរឲ្យចំពាក្យណាអ៊ំស្កាន់អញ្ចឹងនេះគឺជារបៀបមួយដែរអញ្ចឹងលោកអ្នកបងប្អូនបើសិនបើលោកអ្នកបងប្អូនយល់ពីរបៀបក្នុងការច្រៀងបទចម្រៀងនេះលោកអ្នកបងប្អូនអក្សរធ្លាក់ឲ្យចំពាក្យអក្សរាវិរុទ្ធហើយទៀងទៅជាមួយនឹងគ្នាបើសិនបើលោកអ្នកបងប្អូនគាត់ថាមិនទាន់យល់ពីរបៀបនៃការមើលអក្សរភ្លេងតើអាហ្នឹងគេមើលយ៉ាងម៉េចគេគិតយ៉ាងម៉េចគេរាប់យ៉ាងម៉េចប៉ុន្តែសម្រាប់លោកអ្នកបងប្អូនអាចមានវិធីសាស្ត្រក្នុងការលេងតាមបែបនេះបាទតែបើសិនបើលោកអ្នកបងប្អូនយល់ពីរបៀបនៃការអានអក្សរភ្លេងលោកអ្នកបងប្អូនរឹតតែស្រួលទៀតនៅក្នុងមួយមើលសៀឬក្នុងមួយបន្ទប់យើងនឹងត្រឹមតែ4ពេលអញ្ចឹងលោកអ្នកបងប្អូនស្រួលក្នុងការរាប់1 2 3 4 1 2 3 4 1 2 3 4បាទអញ្ចឹងហាក់បីដូចជាស្រួលបាទតែលោកអ្នកបងប្អូនខ្លះដូចអត់ទាន់ប្រសពរបៀបនៃការមើលអក្សរភ្លេងលោកអ្នកបងប្អូនអាចព្យាយាមទៅជាមួយនឹងអក្សរាវិរុទ្ធបាទឬអាចសម្រាប់ melody វិញនេះគឺជាបច្ចេកទេសម្រៀងដៃលោកអ្នកបងប្អូនអញ្ចឹងមេរៀននេះនៅក្នុងបទចម្រៀងនេះលោកគ្រូបានសរសេរបច្ចេកទេសភ្ជាប់មកបាទហើយបាទអញ្ចឹងនេះគឺជាបច្ចេកទេស technique ដើម្បីទៅឲ្យសំឡេងយើងចេញមកអត់កុំយើងលេងដាច់បាទកុំលេងបែបកង់ណាអញ្ចឹងលោកអ្នកបងប្អូនយកបច្ចេកទេសនេះមកប្រើនៅក្នុងមេរៀនដែលលោកអ្នកបងប្អូននៅក្នុងមេរៀនសភៅរបស់យើងដូចជាសភៅដូចជាមេរៀនទី3បាទគេហៅថា the slaw បាទធ្វើឲ្យសំឡេងយើងភ្ជាប់អញ្ចឹងលោកអ្នកបងប្អូនអាចយកមេរៀនមកឆ្លុះបញ្ចាំងនៅក្នុងបទចម្រៀងអញ្ចឹងខ្ញុំសូមការអនុញ្ញាតសូមក្នុងការលេងបទចម្រៀងនេះមួយចប់ទៀតដើម្បីមានលោកអ្នកបងប្អូនយឺតដើម្បីក្នុងការរៀនលេងជាមួយគ្នាអញ្ចឹងខ្ញុំយកលបឿនត្រឹមតែ95បាទ1ចឹងលោកអ្នកបងប្អូនតន់របៀបក្នុងការលេងបទចម្រៀងខ្លីៗងាយស្រួលផងដែរបាទនៅពេលនេះសម្រាប់នៅក្នុងឱកាសក្នុងការហាត់រៀនបទចម្រៀងខ្លីៗងាយស្រួលលោកអ្នកបងប្អូនអាចបញ្ជាក្នុងការ call ក្នុងការទិញនៅក្នុងសៀវភៅដើម្បីយកទៅហាត់រៀនដោយខ្លួនឯងដើម្បីផ្ដល់ភាព
កាត់បន្ថយភាពស្មុគស្មាញឲ្យលោកអ្នកបងប្អូនយល់ពីបច្ចេកទេសអក្សរភ្លេងបាទនៅពេលនេះផងដែរខ្ញុំមានព័ត៌មានសម្រាប់លោកអ្នកបងប្អូនដែលចង់ជាវចង់ទិញសៀវភៅយកទៅហាត់រៀនផ្ទាល់លោកអ្នកបងប្អូនអាច call ក្នុងការ comment មកហើយតាមដានរាល់វីដេអូរបស់យើងខ្ញុំតែងតែថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសុក្របាទវេលាម៉ោង 9 ព្រឹកឬក៏ម៉ោង 2 រសៀលម៉ោង 7 យប់លោកអ្នកបងប្អូនអាចឃើញវីដេអូថ្មីៗ clip អញ្ចឹងលោកអ្នកបងប្អូនគ្រាន់តែ subscribe ហើយចុចពាក្យកណ្ដឹងបាទលោកអ្នកបងប្អូននឹងបានដឹងពីព័ត៌មានក្នុងការ upload វីដេអូរបស់យើងខ្ញុំហើយយ៉ាងណាមិញសូមអរគុណសម្រាប់នឹងការគាំទ្ររបស់លោកអ្នកបងប្អូនសម្រាប់នៅក្នុងមកដល់សាលាមហារិទ្ធ Music School យើងខ្ញុំតែងតែគាំទ្រសម្រាប់ like share subscribe ផងដែរហើយតាមដានរាល់វីដេអូថ្មីបទចម្រៀងថ្មីពេលខ្លះខ្ញុំលេងក្នុងទម្រង់ជា piano ក្តីជាអុកអដងក្តីលោកអ្នកបងប្អូនដែលជាផ្ដល់ឱកាសសម្រាប់លោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការលេងបន្តិចបន្តួចបង្ហាត់បង្ហាញលោកអ្នកបងប្អូនផងដែរហើយសំខាន់តែអភ័យទោសរាល់ពាក្យសម្ដីណាមួយខុសឆ្គងលោកអ្នកបងប្អូនសូមអធិស្ឋានផងដែរបាទសូមអរគុណសម្រាប់ពេលនេះ Moharith Music School យើងខ្ញុំសូមអរគុណសូមជម្រាបលា